មានតែមហាសមុទ្រដ៏ធំធេងល្វឹងល្វើយដីគោកតូចមួយបានលេចចេញពីផ្ទៃទឹកសមុទ្រនិងធ្លោកមួយដើមបានដុះឡើងទឹកសមុទ្របានស្រករីងបន្តិចម្ដងធ្វើឲ្យដីគោករីកធំឡើងរហូតคล้ายជាកោះមួយហៅថាកោះកូនធ្លោកនាងនាគបុត្រីស្ដេចភូជង្គនាគដែលមកកំសាន្តនៅកោះនោះបានជួបព្រះថោងនិងទទួលយកធ្វើជាស្វាមីអំណេះតមកនាងនាគនិងព្រះថោងដែលជាបុព្វការីជននៃជនជាតិខ្មែរព្រមទាំងកូនចៅបានរស់នៅលើដីគោកប្រកបដោយជីជាតិដែលមានឈ្មោះថានគរគោកធ្លក